អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានស្នើការពីថ្ងៃពុធថាលោកអាចដឹកនាំក្រុមមួយដើម្បីសម្របសម្រួលសន្តិភាពរវាងប្រទេសអ៊ុយក្រែននិងរុស្ស៊ីលោកបាននិយាយច្រើនអំពីសង្គមលោកបានយោងទៅលើភាពបៃតងលាយពីមុននៃបំពង់បង្ហូរ Nord Stream ដែលវាអាចនឹងនាំមកនៅការកើនឡើងដ៏ធំឬសង្គ្រាមភាពជាអ្នកដឹកនាំរបស់សហរដ្ឋអាមេរិកគួរតែរក្សាឲ្យភាពស្ងៀមស្ងាត់លើរឿងនេះលោកអតីតប្រធានាធិបតីបានរៀបរាប់យ៉ាងដូចនេះលោកថាមិនគួររួមបញ្ចូលបញ្ហារបស់ខ្លួនមានតែរួមដំណោះស្រាយដ៏ធំមួយតែមិនទាន់ឃើញសហរដ្ឋអាមេរិករួមនៅឡើយលោកថែមទាំងបញ្ជាក់ទីថាកុំធ្វើឲ្យស្ថានភាពវាកាន់តែអាក្រក់ទៅជាមួយនឹងបញ្ហាបំពង់បង្ហូរអ៊ូស្មានឬប្រេងលោកបាន
ឬក្រែនចូលជាឧបសម្ព័ន្ធរបស់ខ្លួនដែលបង្កឲ្យមានការខឹងសម្បារពីអ៊ុយក្រែនក៏ប៉ុន្តែអ៊ុយក្រែនចាត់ទុក
ជាច្រើនលើកច្រើនសារតែលទ្ធផលនៅតែកើតមាននៃការអស់បន្លាយនៃសង្គ្រាមចូលជារបស់រុស្ស៊ីនោះលោកប្រធានាធិបតីវ្លូឌីមៀរសេឡែនស្គីបានប្រមាណនៅថ្ងៃសុក្រដែលនិយាយថានឹងមិនមាននៃការចរចាជាមួយរុស្ស៊ីទេដរាបណាលោកវ្លាឌីមៀរពូទីននៅតែស្ថិតនៅក្នុងអំណាចនោះសេឡែនស្គីបាននិយាយយ៉ាងដូច្នេះគឺបន្ថែមថាអ៊ុយក្រែននឹងមិនមានការចរចាជាមួយរុស្ស៊ីដរាបណាលោកពូទីននៅតែជាប្រធានាធិបតីរបស់សហព័ន្ធរុស្ស៊ីយើងន